ខ្ញុំមិនមានខ្ញុំមិនមានធ្វើអីបងសំលាក់ឈ្មោះសំលាក់ឈ្មោះបាទអរគុណពីព្រះនេះដល់វាមកក្រុមនេះមកក្រុមនេះហើយខំណូសូមជួយមួយមេក្រុមខ្ញុំសិនមិនយាយទេមើលទៅដឹងហើយកោតត្រីមកញ៉ែ